នេះសួរអ្នកអាញ៉ាបាទជម្រាបសួរបងបាទអរគុណច្រើនសម្រាប់ការចំណាយពេលដល់មានដំណើអីចូលរួមបទសម្ភារជាមួយនឹងភ្នំបិញរីលនៅថ្ងៃនេះសូមអ្នកអាញ៉ាแนะនាំពីខ្លួនឯងផងបាទអរគុណច្រើនហើយខ្ញុំក៏សូមแนะណําខ្លួនខ្ញុំអ្នកអាញ៉ាបណ្ឌិតយូសមេតបាទជាអគ្គនាយកក្រុមហ៊ុន Icon Group បាទបាទជម្រាបសួរខ្ញុំបាទឈ្មោះដិនសមេតរិទ្ធខ្ញុំបាទគឺជាស្ថាបនិកក្រុមហ៊ុន Franciphani Villa Hotel ភូមិការតគួននឹងបុរីមង្គលវិឡាបាទសូមអរគុណ។ណែងយ៉ាពាក្យថាបំណុលមានន័យថាម៉េចដែរ?ពាក្យថាបំណុលបំណុលបើនិយាយសំខាន់គេថាដកលុយចេញពីកប៉ាល់។បាទឲ្យតែដកចេញគឺបំណុលហើយបើចូលអាហ្នឹងមិនចំណូល។ពាក្យបំណុលវាមានបកស្រាយទៅរឿងច្រើន។អាវ័យដែលតែងទៅវាបានចំណូលមកវិញមិនមែនបំណុលទេតិញទៅហើយគឺ ដកលុយ២កប៉ៅរហូតគឺបំណុលឧទាហរណ៍រឿងយើងតិញឡានឬតិញផ្ទះបើយើងតិញអត់មានចំនួនទេអានឹងគេហៅបំណុលហ្នឹងតិញឡានបើយើងតិញមកហើយជីវាជាបំណុលហ្នឹងបើតិញឡានមកយើងជួលឲ្យគេឬយើងអាដឹកភ្នៀវដឹកអីអានឹងមិនមែនបំណុលទេពាក្យថាបំណុលតិញមកហើយគឺដកលុយចេញទៅអត់មានចំនួនគេហៅបំណុល ចឹងអ្នកខ្លះយល់ថាបំណុលខ្ជិលលុយគេបានបំណុលស្អីបានបំណុលតាមពិតតែងសម្ភារៈប្រើប្រាស់តែងសម្ភារៈតែងដីធ្លីតែងអីហ្នឹងតែតែងឲ្យអត់មានចំណូលគេហៅបំណុលហើយអ្នកខ្លះកាត់វិរយោកម្មដើម្បីចំណេញប៉ុន្តែក៏អាចបានដល់ថាកន្លែងហ្នឹងបំណុល less ចឹងម្នាក់ម្នាក់នៅសុខផ្នែកយើងឥឡូវចាប់មានបំណុលច្រើនណាស់ High so low income អាហ្នឹងគឺបំណុល less ចង់សូវឲ្យមិត្តភ័ក្តិទេរហ្វូនដោមក ប្រូមិច13អីចា12អាតាំងខូចផងហ្នឹងក៏ទៅរំលោះអាហ្នឹងក៏ទិញបំណលដែរជាងក៏ទៅទិញផ្ទះអត់ទិញក៏អត់មានលុយទេទិញបងរំលោះប៉ុន្តែបើសិនជាកិនអង្គទេជួលមិនមែនបំណលទេតែបណ្ដោះក៏ទៅទិញអ៊ីចឹងហើយចំណូលកាត់បាត់បងដូចសម័យខូវីដអ៊ីចឹងកាត់មិនទិញបំណលទេអាហ្នឹងបំណលទូរស័ព្ទផងបំណលផ្ទះផងបំណលឡានផងអាហ្នឹងហើយតែអត់ចំណូលគេហៅថាបំណល ខ្ញុំចង់បកស្រាយប្រាប់តែប៉ុណ្្នឹងឯអ្វីដែលដកលុយចេញពីកប៉ាល់គឺបំណលលុយចូលកប៉ាល់គឺចំណូលអាហ្នឹងវាជាទ្របសម្បត្តិឧទាហរណ៍ថាយើងពេញដូចលោកសេធារ៉េតចឹងគាត់ពេញសន្តាគារមួយវាមានចំណូលពេញអស់លុយមែនប៉ុន្តែបានចំណូលមិនមែនបំណលទេប៉ុន្តែបើសិនជាពេញលានយកមកជីកកអច្រើនអីចឹងទៅហើយចេះតបងរំលោះអាណាហៃសូតឲ្យមិត្តភ័ក្តិខ្លាចខ្មាស់មិត្តភ័ក្តិ ផ្លាច់ខ្មាស់បងប្អូនវាជាបំណុលដល់បំណុលហ្នឹងពាកថាបំណុលគឺរឹតកយើងរាល់ថ្ងៃបាទអញ្ចឹងកាត់ខ្មាស់មេតពាកតែក៏អត់ខ្មាស់ធនធានគេនេះអញ្ចឹងខ្ញុំសុំណែនាំថាច່າຍមលែកឯងមិនណែនាំទេច່າຍមលែកថាលុយគូច່າຍនិងលុយមិនគូច່າຍលុយណាដែលគូច່າຍយើងចាំចាយឲ្យវាមានចំណូលលុយដែលមិនគូច່າຍដូចជាយើងផ្លាស់បដូរសម្ភារៈហៃសូអីយើងមិនគូទេព្រោះសម័យ Covid អត់មានចំណូលទេ បាទអានេះនៃពួកខ្ញុំប៉ណ្ណេះបាទអរគុណច្រើនអ្នកអញ្ញាបងសុធិរិតបងយល់ឃើញយ៉ាងម៉េចដែរបងពាក្យថាបំណុលបាទបងខ្ញុំឃើញអ្នកអញ្ញាគាត់បដោតប្រលើបំណុលមិញហ្នឹងមែនតើគាត់អាចបានញែកទេខ្ញុំខ្ញុំខ្ញុំយល់ដោយសារគ្រូខ្ញុំគាត់ប្រាប់ថាបំណុលមានពីបន្តិចអ្នកអញ្ញាគាត់ពិតហើយបំណុលល្អនឹងបំណុលអក្រក់មិញដូចអ្នកអញ្ញាមានប្រសាអញ្ចឹងបំណុលតែយើងយកមកទិញរបស់ហឺហាដែរឬក៏ទិញស្អីមួយដែរមិន បានបកកើតលុយឯងអាហ្នឹងគេហៅថាមុំណលអក្រក់ហើយអាហ្នឹងគ្រូខ្ញុំគាត់ឲ្យជៀសវាងបំផត់ហើយគ្រូខ្ញុំហ្នឹងគឺមហាសិទ្ធិណានិយាយរឿងលុយរឿងអីយើងកុំយកគ្រូជាអ្នកក្រមកធ្វើគ្រូអាហ្នឹងយើងអត់ចេះទេអ៊ីចឹងគ្រូមហាសិទ្ធិគាត់ប្រាប់ថាអាហ្នឹងមុំណលអក្រក់ហើយយើងយកមកនៅក្នុងអាងញ៉ាំមានសាសមកហ្នឹងបើមុំណលមួយទៀតយើងយកមកបកកើតលុយអាហ្នឹងគាត់ថាប្លន់តនីកាវិធឿខាងក្រោយបាទពួកយើងត្រូវប្លន់ទ្វារខាងមុខជាប់កុក លនគិរទ្វីងខាងក្រោយគឺទឹកជ័យទនីគានឹងគឺទៅយកលុយនឹងខ្ចីគេ10000យកមកបកកើតលុយឲ្យចេញមួយម៉ឺនទៅខ្ចីគេមួយម៉ឺនបកកើតមកចេញមួយលៀនទៅខ្ចីគេមួយលៀនឲ្យខ្លាយជា10លៀនទៅគាត់ចាប់ទុកថាជាបំណុលល្អហើយធម្មតាទៅយើងអ្នករស់ស៊ីតំបងដូចខ្ញុំអីអត់មានគេកកពាក្យភូមិម្ដាយទេអញ្ចឹងយើងជឿពីបំណុលទនីគាមិនខុសទេប៉ុន្តែបំណុលនោះយើងយកមកវិនិយោគដោយញ៉ោកញ៉ាំមានប្រសាមកអញ្ចឹងហើយ យើងយកវាដើម្បីបង្កើនលុយដើម្បីបកើតទ្រពបន្តបន្តទៅទៀតអញ្ចឹងសុំសុំពុញញាក់អារម្មណ៍ដូចជាចាស់ចាស់ពីដើមមានប្រសាទតាមបំណុលគាត់ភ័យគាត់គិតថាបំណុលអាក្រក់បណ្ណាគ្រូខ្ញុំក៏ប្រាប់ថាអត់ទេមានពីអាបំណុលអាក្រក់គួរជាវៀងអាណាក់ញ៉ាំប្រសាទមិញគឺទិញរបស់មកគឺថាបំណុលល្អយើងយកមកយកលុយបង្កើតលុយឧទាហរណ៍ខ្ញុំទៅទិញដី4 5លានទៅខ្ញុំជ័យធនីកា ពីវិលៀនទៅខ្ញុំអនុវត្តទៅថ្ងៃក្រោយខ្ញុំលោកបានចំណេញតរទៅទៀតទៅអញ្ចឹងបំណុលនោះអត់មានបញ្ហាទេអានោះគឺជាបំណុលល្អហើយខ្ញុំជឿថាអ្នកអង្ញាអង្ញាធំធំ setopt អ្នកដែលប្រើបំណុលទៅនេះគេឲ្យខ្ញុំមិនជឿថាអ្នកអង្ញាអង្ញាដែលធំធំមិនមិនចេះប្រើបំណុលមិននិយាយទៀតទេខ្ញុំអាហ្នឹងតាមការដែលខ្ញុំយល់ឃើញនិងខ្ញុំបានវិញសោកថ្ងៃនៅអនុវត្តធំបាទ